បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទចាន់តារាលក់ឡានទូថ្លៃសូមពន់នាំឡានមួយគ្រឿងទៀតឲ្យបាទគឺសេរីឆ្លាតឆ្នាំ98បាទពណ៌ឆ្លូញបាទបាទអញ្ចឹងសម្រាប់បងប្អូនចូលមកទស្សនាហើយកុំភ្លេចជួយ Subscribe Channel និងដាក់រូបចម្ដងនៅមួយមកដើម្បីកុំឲ្យខកខានពីការ Subscribe លក់ឡានគ្រប់ៗខ្លាយពី Channel ចាន់ឡានរបស់ខ្ញុំបានអញ្ចឹងថ្ងៃនេះខ្ញុំនឹងថតលម្អិតពីផិនភាកឡានដើម្បីឲ្យបងប្អូនបានឃើញសម្រាប់បងប្អូនដែលមានបំណងចង់បានឡានបាទឡាន Camry ឆ្នាំ98បាទឆ្លាមឆ្នាំ98ពណ៌ឆ្លូញបាទអញ្ចឹងគឺរស់រាន់ឡើងសម្រាប់តែបងប្អូនបានឃើញហើយកុំភ្លេចតាក់តងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើចំណងជើងខាងលើនៃវីដេអូនេះបាទអញ្ចឹងខ្ញុំនឹងថតលម្អិតត្រួសត្រាសពីក្នុងពីក្រៅជុំវិញឲ្យបងប្អូនមើលបាទចាស់ស្ដាយតែម្ដងណាបាទបាទអញ្ចឹងឡាននេះសូមបញ្ជាក់ថាទី1គឺអត់មានបុកអត់មានប៉ះទេមុខក្រោយស្អាតបាទអញ្ចឹងខ្ញុំនឹងថតឲ្យបងប្អូនលម្អិតមើលពីពណ៌ជំនវិញហ្នឹងបាទមើលពណ៌មើលអីកង់សបកង់និងបាទខាងក្រោមខាងមុខបាទមានផ្លាកលេខគឺ2i បាទ2i បាទបាទអញ្ចឹងយើងនិយាយពីមុខហ្នឹងមានមុខឆ្វេងនេះមើលលេខម្ដងបាទបាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែដែលមានតម្រូវការចង់បានយកទៅរស់ស៊ីឬក៏បម្រើការជីកលក្ខណៈគ្រួសារណាសម្រាប់គ្រួសារឬក៏ធ្វើការអីត្រូវបាទត្រូវសាកសមតែម្ដងបាទឡានបាទគឺនៅសំណុំសិទ្ធិវាបាន 70% ដែរបាទទឹកណាមី 70% ដែរបាទអញ្ចឹងខ្ញុំថតពីមុខពីកម្រៀងក្រោយត្រួសសិនបាទត្រួសសិនហើយក្រោយម្ដងបាទក្រោយស្ទប់stop ណា stop វាអីហ្នឹងដូចសារវាឃ្លៀងទៅវាមើលទឹកទៅទឹកបងប្អូនអូខេអញ្ចឹងយើងមើលមកជុំហ្នឹងហើយយើងចូលទៅមើលពីខាងក្នុងម្ដងណាបាទខាងក្នុងវិញបាទខាងក្នុងវានេះបាទបាទវានៅទឹកឆ្នាំផ្សេងបាទឆ្នាំផ្សេងវាបាទក្នុងមកទៅក្នុងពូកបាទពូកស្បែកវានៅស្អាតដល់ហើយមានការតុបតែងដាក់បាទអត់មានលហែងមានអីទេតាបឡូតាបឡូនេះក៏នៅថ្មីស្អាតដែរបាទឡានលក្ខណៈជិះគ្រួសារបាទមានមញ៉េហើយស្រាប់ហ្នឹងមញ៉េ VCD បាទគាត់តុបតែងមញ៉េហើយស្រាប់ហើយបាទឯសាយន់ទៀតណាបងប្អូនឡានសាយន់មកឡានមនុស្សចាស់គាត់ជិះបាទគាត់ជិះធ្វើការក្នុងក្រុងយើងហ្នឹងគាត់ថែបាទកលឹកទ្វារអីហ្នឹងបាទគាត់ថែខាងក្នុងអីស្អាតបាទស្អាតម៉ាស៊ីនត្រជាក់អីគឺម៉ាអែមបាទសិនត្រជាក់ប្រអប់លេខគឺមកឆ្ងាញ់តែម្ដងណាឡានហ្នឹងបាទទិញទៅអត់ចាំមិនធ្វើថែមថយអីទៀតទេយកទៅជិះតែម្ដងចាក់ប្រសាំងជិះប្រយតែម្ដងបាទមើលខាងក្រោយខាងក្នុងខាងក្រោយនេះម្ដងទៀតក្នុងក្រោយបាទ
ពួកខាងក្រោយអីណាបាទតបោលទ្វារបាទតបោលខាងលើនេះស្អាតស្អាតតែម្ដងបងប្អូនណាអូខេចឹងរស់រាន់ឡើងបងប្អូនមានបំណងចង់បានឡានឆ្លាមកៅប្រវៃពណ៌ឆ្លូញណាសូមសំភ្លេចតាក់តងតម្លៃអីគឺខ្ញុំដាក់នៅខាងលើនៃចំណងជើងវីដេអូនេះតែម្ដងបាទចឹងរស់រាន់ឡើងមកមុនបានមុនបាទលក់អត់យូរទេបាទអត់យូរទេតម្លៃខ្ញុំដាក់នៅខាងលើណាចឹងអត់មានអីទៀតទេបងប្អូនមានតែប៉ុណ្្នឹងហើយសម្រាប់បងប្អូននៅក្នុងដំណងចង់បានឡាននេះយកទៅប្រើសំភ្លេចតាក់តងតាមលេខទូរស័ព្ទសម្រាប់ដាក់នៅខាងលើនៃចំណងជើងវីដេអូបានចឹងក៏លេខទូរស័ព្ទប្រព័ន្ធមាន3ប្រព័ន្ធបាទ07969898095944416និងប្រព័ន្ធ Medphone 06023383បាទបាទអរគុណចាស់បងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនៃការផ្សព្វផ្សាយលក់ឡានពីគូផ្លៃពី Page Channel ចន្ទរាលក់ឡានជុំបានរបស់សូមអរគុណចាស់សូមទទួលសេចក្តីសុខរីករាយបងប្អូនជួបគ្នានៅវីដេអូថ្មីក្រោយទៀតបាទ